ចូលមកកាន់អេពីសូតទី7នេះបន្ទាប់ពីប្រូរីករបស់យើងទទួលបានជ័យជំនះក្នុងការប្រកួតរបស់គាត់ហើយវាក៏ដល់វេនអូនអេនជិលការរបស់យើងចូលទៅប្រកួតវិញម្ដងខនដល់បើកឆាកភ្លាមដៃគូរបស់នាងក៏បានហក់មកទាត់នាងមុនក៏ប៉ុន្តែនាងក៏បានកិច្ចផុតហើយដាក់ប៉ែកនឹងមកជើងវិញខ្ទប់ជាងយកឈ្នះបានសម្រេចពេលចេញមកខាងក្រៅវិញប្រូរីកជាមួយនឹងអូនរីណេតក៏បានអបអរសាទរទៅដល់អូនអេនជិលការពីព្រោះថានាងបានយកឈ្នះប្រកួតទី40របស់នាងហើយអញ្ចឹងមានន័យថានាងគឺទទួលបានមកកៅអីឡើងទៅដល់វគ្គ16អ្នកចុងក្រោយក្នុងការដណ្ដើមយកជើងឯកមុនប្រូរីករបស់យើងដល់អញ្ចឹងទៅនាងក៏ចង់ដឹងថាតើប្រូរីកនឹងគឺមានកម្រងចង់យកឈ្នះ40ប្រកួតក្នុងរយៈពេល4ថ្ងៃដូចអ្វីដែលគាត់និយាយហ្នឹងមែនតែនមែនគិតទៅអូនអេនជិលការនៅតែគិតថារឿងហ្នឹងគឺវាមិនអាចទៅរួចនោះឡើយព្រោះការប្រកួតជម្រុះតាមតំបន់ហ្នឹងមកសង្វៀនគេឲ្យវាយតាមប្រកួតតែប៉ុណ្ណោះអ្វីដែលសំខាន់សង្វៀនប្រកួតហ្នឹងគឺនៅឆ្ងាយពីគ្នាណាវាត្រូវចំណាយប្រើរយៈពេលធ្វើដំណើរបើទោះបីជាអូនអេនជេឡាកាផឹងនិយាយរាយរាប់ប្រាប់យ៉ាងណាក៏ដោយក៏មិនអាចខាត់ប្រូរីកបានដែរព្រោះថាចិត្តដល់ម៉ោងប្រកួតទៀតហើយខ្ជិលឈរស្ដាប់ទៀតណាដូចហើយប្រូរីកក៏បានកម្ដៅសាច់ដុំប្រើល្បឿនរបស់គាត់យ៉ាងលឿនរត់ទៅសង្វៀនមួយទៀតដែលមានចម្ងាយឆ្ងាយពីហ្នឹង30គីឡូដីពេលឃើញចឹងអូនអេនជេឡាកាមានការគាំងជាខ្លាំងហីលេងមែនតែនហ្មងអេចំណែកអូនរីណេតវិញក៏បានសួរអូនអេនជេឡាកាថាតើនាងមានចំណាប់អារម្មណ៍ទៅមើលការប្រកួតរបស់ប្រូរីកទៀតអត់យីចាយណាមចង់តើវាឆ្ងាយពេកបើហត់លឿនដោយប្រូរីកទៅមើលដែរអោះកុំភ័យចាំចាយរីណេតជួយរួចហើយអូនរីណេតក៏បានលើកអូនអេនជេឡាកានឹងលោតហោះដេញតាមប្រូរីកតែម្ដងទៅឡើងគ្នាសែកឡើងពេញនឹងពីមកកន្លែងទៅមកកន្លែងយើងឃើញថាប្រូរីករបស់យើងធ្វើស៊ីពួកនឹងឡើងផុយចំណែកអូនអេនជេឡាកាវិញគ្នាឡើងសើដោយពលក្ដាមប្រៃអីចឹងព្រោះថាអូនរីណេតរបស់យើង3នាងហោះទៅមកដេញតាមប្រូរីកចុះបន្ទាប់ពីតាមមើលប្រូរីកអស់3 4ប្រកួតហើយអ្នកទាំងពីរក៏បានសម្រេចចិត្តទៅអង្គុយផឹកអីសម្រាប់ pleasant ពីព្រោះថាមើលទៅអូនអេនជេឡាកានឹងដូចរឿងវេទនាខ្លាំងពេកអ្នកទាំងពីរក៏ចាប់ដើមនិយាយគ្នាតាក់ទងជាមួយនឹងរឿងការប្រកួតនៅពេលខាងមុខណាដោយអូនរីណេតមានក្តីបារម្ភខ្លាចតើពេលប្រកួតគ្នានៅពេលខាងមុខទៅប្រូរីកអាចនឹងប៉ះអេនជេឡាកាម្ដងទៀតក៏ប៉ុន្តែវាមិនងាយមានរឿងចឹងកើតឡើងទេពីព្រោះថាអូនអេនជេឡាកានឹងនៅប្លុកខុសគ្នាពីប្រូរីករឿងដែលពិបាកសម្រាប់អូនអេនជេឡាការបស់យើងមួយទៀតហ្នឹងគឺថាប្រូអុករបស់យើងក៏ចូលរួមប្រកួតនៅក្នុងទូរ្នាមន្តហ្នឹងដែរនិយាយទៅប្រូអុករបស់យើងគឺជាអ្នកផ្សងព្រេងដែលមានកម្រិត S rank អញ្ចឹងនាងមានធំតែកម្រិត C rank ទេមិនដឹងថាយ៉ាប់យ៉ាងណាទេចាំមើលពេលការប្រកួតហ្នឹងបើសិនជាប៉ះគ្នាមែនក៏ប៉ុន្តែទោះជាយ៉ាងណាអូនអេនជេឡាកានៅតែបញ្ញាចិត្តថានាងគឺត្រូវតែឈ្នះជើងឯកនៅក្នុងឆ្នាំនេះឲ្យតតែបានបើមិនអញ្ចឹងទេនាងនឹងមិនអាចបញ្ឈប់បរមម្នាក់ដែលមានបំណងអាក្រក់ចង់គេងចំណេញទៅលើការប្រកួតហ្នឹងបាននោះឡើយនិយាយមកដល់ចំណុចនេះអូនជាលការក៏ចង់ដឹងថាតើអូនរីណេតហ្នឹងនៅជាមួយនឹងប្រូរីករហូតចឹងអត់ធុញទេឯងមើលតើប៉ែករីកហ្នឹងរៀងឡាប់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 ដែរហ្នឹងក៏ប៉ុន្តែចម្លើយដែលនាងទទួលបានមកវិញហ្នឹងគឺដាច់ផ្ងាតែម្ដងគឺដោយសារតែអូនរីណេតរបស់យើងហ្នឹងគឺមានចិត្តទៅលើប្រូរីកចឹងហើយបានអីធុញក៏ពងតែនិយាយគ្នាសុខៗហ្នឹងអ្នករត់តុកក៏បានមកដល់ហើយគេក៏បានបោកក្បាលសុំវរអូនអូនរបស់យើងទាំងពីរឲ្យធ្វើរឿងមួយព្រោះឥឡូវហ្នឹងក្រុមការងាររបស់គេកំពុងតែខ្វះបុគ្គលិកក្រៅម៉ោងតែយើងអត់ទាន់ដឹងថាគេឲ្យអូនអូនរបស់យើងទាំងពីរនឹងធ្វើអីណាយើងចាំមើលសិនកាលដល់ខាងប្រូរីកវិញឥឡូវហ្នឹងគាត់បានធ្វើដំណើរមកដល់ទីតាំងមួយទៀតហើយនៅកន្លែងហ្នឹងគាត់ក៏បានជួបមនុស្សអម្បូរកាត់ប្រគួយម្នាក់ដែលមានឈ្មោះថា Snap ហើយគេគឺជាអ្នកតំណាងដែលគ្រប់គ្រងការប្រគួតនៅក្នុងតំបន់ទិសខាងលិចហ្នឹងឯងយើងឃើញថាអាប៉ែស្នេតនឹងបានស្គាល់ប្រូរីកយ៉ាងច្បាស់ព្រោះប្រូរីករបស់យើងបានបំបីកំណត់ត្រាយកឈ្នះវគ្គជម្រុះលឿនជាងគេនៅក្នុងតំបន់ទិសខាងលិចនឹងឯងពេលនិយាយគ្នាច្រឡាំងច្រឡាំងទៅប្រូរីកក៏បានដឹងថាអាប៉ែស្នេតនឹងក៏ជាអ្នកដែលស្គាល់អូនអេនជេឡាកាដែរហើយឡើយនឹងគេកំពុងតែស្វែងរកអូនអេនជេឡាកាថែមទៀតជាពិសេសអាប៉ែស្នេតនឹងគឺជាមនុស្សដែលចិត្តស្និទ្ធជាមួយនឹងគ្រួសារអូនអេនជេឡាកាផងដែរតាមរយៈការចាប់ដៃរាក់ទាក់គ្នានឹងប្រូរីកបានដឹងយ៉ាងច្បាស់ថាប្រូស្នេបនឹងគឺធ្លាប់ធ្វើជា fighter ពីមុនមកក៏ប៉ុន្តែឥឡូវនឹងគាត់បានចូលនិវត្តន៍ហើយគឺចូលនិវត្តន៍នៅអាយុ23ឆ្នាំក្មេងខ្លាំងមែនទែនរួចហើយអាប៉ែស្នេបនឹងក៏អត់បាននិយាយអីច្រើនទៀតដែរប្រាប់ទៅកាន់ប្រូរីកក៏ប៉ុន្តែគាត់បានប្រាប់ថាគាត់មានក្រុមហ៊ុនមួយហើយក្រុមហ៊ុនរបស់គាត់នឹងបានបញ្ជូនមនុស្សម្នាក់ឲ្យចូលរួមប្រកួតនៅក្នុងទូរ្នាមន្តឆ្នាំនេះដែរមុននឹងចាក់ចេញអាប៉ែស្នេបក៏បានផ្ដាំអូនអេនជេឡាកាតាមរយៈប្រូរីកថាកុំឲ្យនាងញេញ៉ៃពេកឲ្យចេះប្រយ័ត្នប្រយែងខ្លួនហើយគេសង្ឃឹមថាអូនអេនជេឡាកានឹងចេះមើលថែខ្លួននាងឲ្យបានល្អនៅពេលត្រឡប់មកដល់ហាងអូនម៉ាលីសាវិញអូនម៉ាលីសាក៏បានដឹងថាប្រូរីករបស់យើងនឹងបានជួបជាមួយនឹងប្រូស្នេបដល់ចឹងទៅនាងក៏បានរៀបរាប់ប្រាប់ប្រូរីកទៅថាកុំឲ្យព្យាយាមនៅក្បែរប្រូស្នេបនឹងខ្លាំងពេកប្រយ័ត្នមានគ្រោះថ្នាក់
ព្រោះថាបើមើលតាមរូបរាងខាងក្រៅរបស់ប៉េ Snap ទៅដូចជាសភាពបរិសុទ្ធអញ្ចឹងក៏តែមានពាក្យចចាមអារ៉ាមនិយាយមកថាក្រុមហ៊ុនរបស់ប៉េ Snap នឹងពាក់ព័ន្ធជាមួយនឹងរឿងផ្លូវអង្កត់លើវិញនេះទៅទៀតក្រុមហ៊ុនរបស់ប៉េ Snap នឹងគឺជាអ្នក Sponsor ផ្ដាច់មុខក្នុងការប្រកួតក្នុងទូរ៉ូម៉ិនឆ្នាំនេះដែលនេះហើយក្រុមហ៊ុនរបស់គេគឺមានសិទ្ធិទទួលបានម៉ាកាអីអូតូតែម្ដងដែលអាចបញ្ជូនបេក្ខភាពម្នាក់ឡើងទៅដល់វគ្គ16អ្នកចុងក្រោយដោយស្វ័យប្រវត្តិមិនចាំបាច់មានការប្រកួតជម្រុះនោះទេកាន់មកខាងអូនរីអណេតជាមួយនឹងអូនអេនជេឡការបស់យើងវិញតាមពិតទៅអ្នកទាំងពីរមកធ្វើស្រីស្អាតសបស្រាយតាក់ទាញទស្សនិកជនអីចឹងណាងល់បាយអាគេមកឲ្យធ្វើអញ្ចឹងចឹងចាំមកធ្វើដែរតនេខ្លាំងមែនតែនពីអ្នកនេះមើលឡកតែងខ្លួនធ្វើប៊ូនីហ្គើលឡើងជូតឲ្យឯងនេះមើលឡើងចង់បែកភ្នែកនៅពេលនឹងដែរក៏ស្រាប់តែមានអាជើងផឹកម្នាក់ចង់បន្លំគេងចំណេញចាប់អូនប៊ូនីហ្គើម្នាក់ទៀតអាប៉ែនឹងឆ្លើយខ្លាំងមែនតែននៅជ្រៀតចង់ចាប់គេយកទៅផ្ទះទៀតតែមានណាលេងមួយណាមលេងមកលេងចាំអូនអេនជេឡការមានអីវាយឲ្យបែកមុខឲ្យជន់ក្បាលឲ្យទៀតមិនខ្វល់ទស្សនិកជនមិនទស្សនិកជនទេឲ្យតែក្បាលខូចភ្លាមនោះប្រូរីករបស់យើងក៏បានមកដល់ឃើញហើយឆ្ងល់ខ្លាំងមែនទែនមិនបានទៅស្លៀកពាក់សិកស៊ីអញ្ចឹងវិញខនតែកលេកឃើញអូនរីអណេតភ្លាមប្រូរីកជាប់ស្នែអូនរីអណេតតែម្ដងដោយអ្នកមើលអញ្ចឹងកាន់មកដល់ខាងប្រូកាវីនណែវិញឥឡូវហ្នឹងពួកគេទទួលបានព័ត៌មានតាក់ទងជាមួយនឹងប្រូរីកឯងដោយព័ត៌មានរបស់ប្រូរីកហ្នឹងគឺល្បីខ្លាំងមែនទែនថៃបើមិនល្បីបើលេង40ប្រកួតឈ្នះទាំង40ប្រកួតប្រើរយៈពេល14ថ្ងៃចឹងអីវិញដំណឹងនេះដែរវាបានធ្វើឲ្យប្រូកាវីនមកយើងរំលឹកទៅដល់អតីតកាលរបស់គាត់ក៏វាមិនណយដែរនៅពេលនោះ manager របស់គាត់បានរកគាត់ឃើញនៅក្នុងទីក្រុងអាណាថាមួយពោពេញទៅដោយបងតូចបងធំយើងមើលទៅសមត្ថភាពរបស់គាត់ពេលហ្នឹងទៅដឹងហើយបើមនុស្សធម្មតាគេមិនអាចវាយមនុស្សងាប់ឡង់កោដូចភ្នំចឹងបានទេតាមរយៈសមត្ថភាពដ៏អស្ចារ្យនេះហើយទើបបានជា manager របស់ប្រូកាវីនហ្នឹងបានណែនាំប្រូកាវីនឲ្យទៅទីក្រុងថូពីយ៉ាព្រោះថានៅក្នុងទីក្រុងហ្នឹងបើសិនបើជាយើងខ្លាំងវាយឈ្នះគេយើងនឹងទទួលបានអ្វីៗទាំងអស់ពេលឮបែបនេះប្រូកាវីនមានការចាប់អារម្មណ៍ខ្លាំងមែនទែនហើយក៏មកតាម manager របស់គាត់មកដល់សប្ដថ្ងៃហ្នឹងឯងស្របពេលជាមួយគ្នានោះដែរកំឡុងពេលដែលក្រុមគ្នារបស់ប្រូរីកញ៉ាំមហាពេលល្ងាចហ្នឹងអូនអេនជេឡាកាហាក់បីដូចជាមានក្តីព្រួយបារម្ភអំពីថ្ងៃស្អែកនឹងខ្លាំងមែនទែនព្រោះថ្ងៃស្អែកហ្នឹងគឺជាការប្រកួតជម្រុះដាច់ព្រាត់ដើម្បីកំណត់ថាតើអ្នកណានឹងអាចឡើងទៅប្រកួតក្នុងទូរ៉ាមិនធំបានអ្វីដែលគួរឲ្យចាប់អារម្មណ៍ហ្នឹងគឺថាប្រូរីកបានប្រាប់អេនជេឡាកាថានៅថ្ងៃស្អែកហ្នឹងមានមនុស្សម្នាក់ដែលមានឈ្មោះថា Snap ក៏ចូលរួមទស្សនាក្នុងការប្រកួតហ្នឹងដែរពេលឮអញ្ចឹងអូនអេនជេឡាកាហាក់បីដូចជាមានប្រតិកម្មបន្តិចក៏ប៉ុន្តែនាងក៏បាននិយាយថានាងអត់ដែរស្គាល់មនុស្សឈ្មោះ Snap ហ្នឹងទេលុះស្អែកឡើងការប្រកួតជម្រុះវគ្គដាច់ព្រាត់ក៏បានមកដល់ហើយអូនអេនជេឡាការបស់យើងគឺស្ថិតនៅក្នុងប្លុក A ដូចនេះនាងគឺជាអ្នកបើកឆាកប្រកួតមុនយើងឃើញថាដៃគូរបស់អូនអេនជេឡាការលើកនេះរៀងខ្លាំងគួរសមដែរក៏ប៉ុន្តែគេនៅតែមិនអាចទប់ទល់ជាមួយនឹងរន្ទះជើងរបស់នាងបានបន្ទាប់មកក៏ដល់វេនប្រូរីករបស់យើងវិញម្ដងយើងឃើញថាប្រូរីកនៅតែធ្វើស៊ីដៃគូរបស់គាត់ស៊ីភុយតដែរហ្នឹងដាក់តាមបន្តិចស្លាប់បាត់រួចហើយអ្នកទាំងពីរក៏បានបន្តប្រយុទ្ធជាមួយនឹងដៃគូតាមប្លុករៀងៗខ្លួនបើទោះបីជាអូនអេនជេឡាការយកឈ្នះដៃគូរបស់នាងពិតមែនក៏ប៉ុន្តែនាងមិនអាចយកឈ្នះដោយងាយស្រួលដោយប្រូរីករបស់យើងបាននោះឡើយបើមើលបន្ទុកនៅក្នុងប្លុកទៅអូនអេនជេឡាការគឺមានភាគរយខ្ពស់ក្នុងការឡើងហើយក៏ប៉ុន្តែដើម្បីប្រកាសថានាងនឹងអាចបានឡើង 100% ដាច់ខាតនាងគឺត្រូវតែឈ្នះគ្រប់ប្រកួតទាំងអស់អត់អាចចាញ់មកប្រកួតណាបាននោះទេលុះមកដល់ប្រកួតបន្ទាប់អូនអេនជេឡាការគឺត្រូវមកប៉ះជាមួយនាងពេកមួយដែលមានមីតធំខ្លាំងមែនទែនដល់ចឹងទៅអូនអេនជេឡាការក៏បានព្យាយាមប្រើស្គីលរបស់នាងមួយចំនួនបូកផ្សំជាមួយនឹងវេទមន្តរបស់នាងដើម្បីផ្ដួលគេក៏ប៉ុន្តែអាប៉ែកម៉ាប់នឹងដូចជាអត់មានឈឺអីបន្តិចសោះខំដាក់ន្ទះផងខំដាក់ទឹកហងធ្វើឲ្យអាប៉ែកម៉ាប់នឹងអត់បានដដែលនៅពេលដែលនាងស្ទុះចូលទៅវាយអាប៉ែកនឹងម្ដងទៀតវាក៏បានប្រើល្បឿនយ៉ាងលឿនកិច្ចផុតរួចហើយវាក៏បាន counter អូនជេឡាការត្រូវម្ដាយវិញដែលធ្វើឲ្យនាងប៉ាងខ្ទប់ទៅនឹងជញ្ជាំងតាមរយៈម្ដាយនឹងដែរអាប៉ែកម៉ាប់ដែលមានឈ្មោះថា Taylor នឹងក៏បានយកឈ្នះអូនអេនជេឡាការបានសម្រេចបន្ទាប់ពីអ្នកគ្រូពេទ្យបានព្យាបាលឲ្យនាងរួចហើយពេលចេញមកខាងក្រៅប្រូរីកមានការប្រយុទ្ធបារម្ភជាមួយនាងជាខ្លាំងបើមើលទៅតាមអាកប្បកិរិយារបស់អូនអេនជេឡាការពេលនេះដូចយើងប្លែកប្លែកជាពិសេសការប្រកួតមិញហ្នឹងអូនអេនជេឡាការបានប្រើតិចនិចខុសបច្ចេកទេសទៀតអត់ល្អដោយការប្រកួតមុនតរិសោះបើទោះបីជាប្រូរីកខំសួរនាំនាងយ៉ាងណាក៏អូនអេនជេឡាការហាក់បីដូចជាមិនចង់ឆ្លើយប្រាប់ប្រូរីកតរិសោះដល់ចឹងទៅប្រូរីកក៏បានតាមសួរនាំនាងរហូតចេញមកដល់ខាងក្រៅបើសិនបើជាអូនអេនជេឡាការនឹងមានរឿងហាវមិនល្អនៅក្នុងចិត្តអាចប្រាប់គាត់បានចាំគាត់ជួយស្ដាប់ហើយជួយដោះស្រាយរួចហើយអូនអេនជេឡាការក៏បានសម្រេចចិត្តប្រាប់រឿងរ៉ាវទាំងអស់ទៅកាន់ប្រូរីកឲ្យបានដឹងតែម្ដងទៅហើយរឿងរ៉ាវទាំងអស់ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងអាប៉ែក Snap នឹងឯងតាមពិតទៅអាប៉ែក Snap ហ្នឹងគឺជាគូដណ្ដឹងរបស់អូនអេនជេឡាការហើយមូលហេតុដែលមានរឿងនេះកើតឡើងគឺដោយសារតែអាប៉ែក Snap ហ្នឹងបានជួយគ្រួសាររបស់នាងនៅពេលដែលគ្រួសាររបស់នាងមានបញ្ហា
ដល់ចឹងទៅលោកតាដែលមានចរិតលោភលន់របស់នាងក៏បានធ្វើកិច្ចព្រមព្រៀងជាមួយនាងប៉ែស្នេបនឹងព្រោះប៉ែស្នេបនឹងគឺជាអ្នករកស៊ីអ្នកមានចឹងហ៎ដោយកិច្ចសន្យានឹងគឺតម្រូវឲ្យប៉ែស្នេបនឹងផ្គត់ផ្គង់ហិរញ្ញវត្ថុទៅលើគ្រួសាររបស់អេនជេឡាកាកុំឲ្យមានបញ្ហាតទៅទៀតហើយអ្វីដែលជាប្រធានមកវិញគឺតម្រូវឲ្យអេនជេឡាកានឹងភ្ជាប់ពាក្យជាមួយនឹងគេទាំងអស់នេះគឺសុទ្ធតែជាល្បិចរបស់ប៉ែស្នេបតែប៉ុណ្ណោះដែលចង់គ្រប់គ្រងទ្រព្យសម្បត្តិរបស់ក្រុមគ្រួសាររបស់អេនជេឡាកាទាំងមូលហើយរឿងនេះនាងក៏បានដឹងច្បាស់ដែរក៏ប៉ុន្តែនាងមិនអាចធ្វើអីបានក្រៅពីស្របតាមលោកតារបស់នាងតែប៉ុណ្ណោះពេលឮអញ្ចឹងប្រូរិកមានការគាំងជាខ្លាំងតែមិនគាំងរឿងអីណាគាំងត្រង់ថាអូនអេនជេឡាកានឹងសុខចិត្តភ្ជាប់ពាក្យជាមួយនឹងមនុស្សប្រគួយយីអាគេខំបយលរាយរ៉ាប់ប្រាប់ថ្ងៃណាអត់ស្ដាប់គេទេគ្មានអ្នកណាទៅស្រឡាញ់មនុស្សប្រគួយទេដល់ហើយនេះហើយទៅបានជាអូនអេនជេឡាកាមកតាមដានអាប៉ាក់ស្នេបនឹងក្នុងការប្រកួតទូរ្នាមេន្តមួយនេះព្រោះអាប៉ាក់ស្នេបនឹងគឺជាអ្នក sponsor ធំក្នុងកម្មវិធីទាំងមូលបើសិនជាគេហោស៊ីខុសច្បាប់ត្រូវបាននាងចាប់បានហើយខ្សែធននោះនាងនឹងអាចផ្ដាច់ពាក្យជាមួយនឹងអាប៉ាក់ប្រគួយនឹងបានហើយព្រមនោះអ្នកទាំងពីរក៏បានលឺសំឡេងស្រែកចេញពីហាងមួយនៅក្បែរនឹងពេលដើរទៅមើលទៅឃើញថា Pro Teller កំពុងតែជួយនារីម្នាក់ដែលត្រូវបានអាប៉ាក់ប្រគួយមួយទៀតកំពុងតែធ្វើបាបនាងនៅពេលហ្នឹង Pro Teller ក៏បានម៉ាត់អាប៉ាក់ប្រគួយនឹងម្ដាយដើម្បីឲ្យវាដោះលែងនារីម្នាក់ហ្នឹងក៏ប៉ុន្តែអាប៉ាក់ប្រគួយហ្នឹងត្រូវម្ដាយចឹងហើយអត់ស្រុតទៅរសោះរួចហើយវាក៏បានចាប់ច្បាច់ក Pro Teller បោកឲ្យស្លាប់នៅកន្លែងហ្នឹងភ្លាមភ្លាមវិញតែម្ដងក្នុងស្ថានភាពពេលនេះគ្មាននរណាម្នាក់អាចប្រឈប់វាបាននោះទេហើយវាក៏បានបន្តធ្វើបាបនារីម្នាក់ហ្នឹងទៀតចង់និយាយថាអាប៉ែនឹងប្រគួយណាតែរោគចិត្តសាហាវមើលចាប់ហែកអាវគេដល់ឃើញថាទង្វើអាប៉ែប្រគួយនឹងវារៀងហួហែតខ្លាំងពេកអូនអេនជេឡាកាក៏ចូលទៅជួយវិញម្ដងពេលឃើញអញ្ចឹងអាប៉ែប្រគួយនឹងក៏បានទៅររឿងអូនអេនជេឡាកាវិញប៊ីនឹងត្រូវស៊ីកំដាប់ដៃរបស់ប៉ែប្រគួយនឹងថាហើយនឹងភ្លាមនោះប្រូរិចក៏បានមកចាប់ដៃវាជាប់និយាយទៅប្រូរិចរបស់យើងចាប់ដៃអាប៉ែនឹងអត់មានព្រើកន្លងសូម្បីតែបន្តិចភ្លាមនោះអាប៉ែប្រគួយនឹងក៏បានបញ្ឈប់សកម្មភាពរបស់គេក៏ដោយសារតែវត្តមានរបស់ប្រូស្នេបមកដល់ហើយយើងក៏បានដឹងថាតាមពិតទៅអាប៉ែប្រគួយក្រហមនឹងមានឈ្មោះថាហ្គេតដែលជាប្អូនប្រុសបង្កើតរបស់ប្រូស្នេបរបស់យើងនឹងឯងបន្ទាប់ពីបានដេញប្អូនប្រុសរបស់ខ្លួនចេញពីកន្លែងនឹងហើយប្រូស្នេបក៏បានសូមអភ័យទោសទៅកាន់អ្នកទាំងអស់គ្នាដែលប្អូនប្រុសរបស់ខ្លួនបានបង្កបញ្ហានៅទីនេះហើយថារាល់ការខូចខាតតែប៉ុន្មានចាំគាត់គឺជាអ្នកចេញសងរួចហើយប្រូស្នេបក៏បានប្រាប់ប្រូរិចកុំឲ្យបកាយបកានប្អូនគាត់អីពីព្រោះថាប្អូនរបស់គាត់មានទម្លាប់តាចឹងចូលចិត្តបកករឿងនៅខាងក្រៅណាស់ជាពិសេសគ្មាននរណាម្នាក់អាចប្រឈប់គេបាននោះទេក្រៅពីគាត់មិនត្រឹមតែប៉ុណ្ណោះយើងក៏បានដឹងថាបេក្ខភាពម្នាក់ដែលប្រូស្នេបនឹងបានដាក់ឲ្យចូលរួមប្រកួតក្នុងទូរ្នាមេន្តនឹងដែរនឹងគឺជាអាប៉ែកហ្គេតដែលជាប្អូនប្រុសរបស់គាត់នឹងឯងក្រោយពីប្រាប់រឿងរ៉ាវទាំងអស់នឹងទៅកាន់ប្រូរិចឲ្យបានដឹងហើយប្រូស្នេបក៏បានសម្ដែងការព្រួយបារម្ភទៅលើគូតំណាងរបស់គាត់អូនអេនជេឡាកាផងដែរដោយឃើញថាអូនអេនជេឡាកាអត់មានកើតអីនោះទេគាត់ក៏បានសម្រេចចិត្តត្រឡប់ទៅវិញនៅពេលហ្នឹងប្រូរិចក៏ចាប់ផ្ដើមឆ្ងល់ទៀតហើយតើរវាងការ sponsor របស់ប្រូស្នេបក្នុងទូរ្នាមេន្តជាមួយនឹងការភ្ជាប់ពាក្យរបស់អូនអេនជេឡាកាហ្នឹងវាមានរឿងអីពាក់ព័ន្ធគ្នាដល់ចឹងទៅអូនអេនជេឡាកាក៏បានបញ្យល់ថាអាប៉ែស្នេបហ្នឹងបានចំណាយលុយលើគ្រួសាររបស់នាងច្រើនខ្លាំងមែនទែនសិនថាលុយមកក្រុមហ៊ុនរបស់គេហើយក្នុងការចង់ភ្ជាប់ពាក្យជាមួយនឹងនាងដានីហើយទើបបានជាគេមកវិនិយោគដោយការដាក់ sponsor នៅក្នុងទូរ្នាមេន្តមួយនេះនឹងឯងដើម្បីទទួលបានលុយជាច្រើនយកត្រឡប់ទៅវិញជាធម្មតាលុយចំណេញពី sponsor វាមិនច្រើនប្រមាណនោះទេដោយឡែកប្រភពចំណូលដែលធំជាងគេបំផុតក្នុងការប្រកួតគ្នានឹងគឺជាការភ្នាល់គ្នានិយាយមកដល់ចំណុចនេះប្រូរិចក៏កត់សម្គាល់ដឹងតែម្ដងថាអូនអេនជេឡាកានឹងនិយាយសម្ដៅលើអីដោយវាគឺសម្ដៅទៅលើការទិញលក់ឬជាការកែប្រែលទ្ធផលនៅក្នុងការប្រកួតនឹងឯងអញ្ចឹងបានន័យថាកូនម្នងដែលប្រូស្នេបញ្ជូនប្អូនប្រុសរបស់ខ្លួនចូលរួមប្រកួតក្នុងទូរ្នាមេន្តដែរនឹងគឺដោយសារតែគាត់ចង់យកគេធ្វើជាកូនអុកក្នុងការផ្លាស់ប្ដូរលទ្ធផលនឹងឯងដល់ហេតុនេះហើយដើម្បីបញ្ឈប់កម្រងការអាក្រក់របស់ប្រូស្នេបបានអូនអេនជេឡាកាដាច់ខាតគឺត្រូវតែយកឈ្នះជើងឯកនៅក្នុងទូរ្នាមេន្តមួយនេះឲ្យតតែបាននៅពេលដែលប្រូស្នេបខាត់បងសៃថុនទៅនោះនាងនឹងអាចផ្ដាច់ពាក្យជាមួយនឹងគេបានហើយក៏ប៉ុន្តែដូចយើងឃើញស្រាប់ហើយសមត្ថភាពរបស់ប៉ែកហ្គេតដែលជាប្អូនប្រុសរបស់ប៉ែកស្នេបនឹងគឺមិនធម្មតានោះទេដល់ហេតុនេះហើយទើបវាបានធ្វើឲ្យអូនអេនជេឡាកាមានការព្រួយបារម្ភជាខ្លាំងក្រោយពីបានយល់ពីទុកលំបាករបស់អូនអេនជេឡាកាហើយប្រូរិចក៏បាននឹកឃើញកំណត់មួយដែលអាចជួយនាងបានហើយវិធីសាស្ត្រហ្នឹងគឺគាត់ចង់បង្វឹកអូនអេនជេឡាកាដោយផ្ទាល់តែម្ដងខនតលឿនចឹងភ្លាមអូនអេនជេឡាកាមានការគាំងជាខ្លាំងពីព្រោះនាងដឹងលះរៀងមកថាប្រូរិចរបស់យើងហ្នឹងវឹកហាត់អាក្រក់អាក្រីខ្លាំងមែនតែននិយាយទៅវឹកហាត់ម្ដងសឹងតែថាងប់ខ្លួនហើយអូខេថ្ងៃនេះអរគុណសាយរឿងកំពូលកូនសិស្សកំឡាំងយករបស់យើងអេពីសូតទី7គឺត្រូវបានបញ្ចប់នៅថ្ងៃនេះជាចុងក្រោយអរគុណអ្នកនរអស់នេះដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ May the God be bless you